លោកទៀតហុលអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែនបានសម្ដែងនៃការត្រេងអរនឹងថ្លែងអំណរគុណចំពោះអុកញ៉ាហ៊ីងបញ្ញារិទ្ធនិងលោកស្រីត្រីដាណាអគ្គនាយិកាក្រុមហ៊ុនដាណាត្រីខេមបូឌៀត្រេនឌីងខូអធីឌីដែលបាននាំយកអំណោយជាស្បៀងអាហារមួយចំនួនធំប្រគល់ជូនរដ្ឋបាលក្រុងនៅថ្ងៃទី13ខែកក្កដាឆ្នាំ2021ដើម្បីចាត់ចែងជួយប្រជាពលរដ្ឋកំពុងជាប់ក្នុងតំបន់បាត់ខ្ទប់ដោយការរីករាយដែរនៃជំងឺកូវីដ19
សម្រាប់ចិត្តថាផ្ដល់ជំនួយដល់ប្រជាពលរដ្ឋដើម្បីអនុវត្តវិធានការការពារជំងឺ COVID-19 ពេលដែលមានការបិទគប់គូបញ្ជាក់ផងដែរថាអំណោយដែលអង្គការហ៊ីងបញ្ញារិទ្ធនិងលោកស្រីត្រីដាណាផ្ដល់ជូនរដ្ឋបាលក្រុងប៉ៃប៉ែតរួមមានអង្គរ5តោនមាន20កេសធំត្រីខ20កេសនិងទឹកពិសា10ចំនួន100កេសលើសពីនេះក៏បានរៀបចំស្បៀងបន្ទាន់ជាង100គ្រួសារទៀតចែកជូនតាមមេភូមិដែលមានការបិទគប់ដើម្បីចែកបន្តដល់ប្រជាពលរដ្ឋអំណោយទាំងនោះរួមមានអង្គរមីត្រីខពងទាបន្លែទឹកបរិសុទ្ធនិងថវិកាមួយគ្រួសារចំនួន50,000រៀលនាងខ្ញុំសុជាតាពីកម្មវិធី60